五三五二八七本三三五三八三八三本打
ចា៎ឥឡូវនេះលោកអញ្ញាកណ្ដាលបានប្រមានទៅកីឡាករមកគួរក្រហមទៅចាត់ក្រុមទាំង5រួមហើយដោយកីឡាករគួរក្រហមប្រកួតខុសបាត់បញ្ជាដំណាងខាងគាត់ដូច្នេះជ័យជម្នះត្រូវបានទៅកីឡាករបង្គោលធៀងជើងជឿន